សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Adnic នៅក្នុងវីដេអូមេរៀនមួយនេះគឺខ្ញុំនឹងមកឆ្លើយសំណួរមួយដែលគេអាសាសួរគឺតើពាក្យ less ជាមួយនឹងពាក្យ fewer តើវាខុសគ្នាមិនទៅពាក្យពីរហ្នឹងយើងអាសាប្រើពាក្យហ្នឹងដើម្បីនិយាយថាតិចជាងប៉ុន្តែតិចជាងនៅក្នុងភាសាអង់គ្លេសគេមានពាក្យពីរណាមួយគឺ less មួយទៀតគឺ fewer ចឹងឥឡូវនេះយើងទៅមើលថាតើពាក្យទាំងពីរហ្នឹងគេប្រើប្រាស់វាខុសគ្នាបែបម៉េចហើយមុននឹងខ្ញុំបញ្យល់ប្រាប់អ្នកទាំងអស់គ្នាពីវីដេអូមេរៀននេះខ្ញុំក៏ចង់បញ្ជាក់បន្តិចថាវីដេអូមេរៀនមួយនេះគឺដកស្រង់ចេញមកពី app Adnic Online របស់សាលាភាសាអង់គ្លេស Adnic នៅក្នុង app Adnic Online របស់សាលាភាសាអង់គ្លេស Adnic គឺយើងមានវីដេអូមេរៀនភាសាអង់គ្លេសរាប់ពាន់ដែលតាក់ទងជាមួយនឹងសឹងតែគ្រប់ផ្នែកទាំងអស់នៃភាសាអង់គ្លេសមានទាំង vocabulary, grammar, test IELTS, test TOEFL, writing លក្ខណៈហើយយើងមានតាំងពីកម្រិតដំបូងរហូតដល់កម្រិតខ្ពស់តែម្ដងនៅក្នុង app Adnic Online ហ្នឹងអ្នកទាំងអស់គ្នាឃើញវីដេអូមេរៀនហើយអ្នកទាំងអស់គ្នាមានលំហាត់ធ្វើនៅពេលដែលធ្វើហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្នកទាំងអស់គ្នាអាចចោទសួរបានទៀតលោកគ្រូអ្នកគ្រូនៅក្នុង app Adnic Online នឹងឆ្លើយជូនអ្នកទាំងអស់គ្នាបកស្រាយនៅចម្ងល់ដែលអ្នកទាំងអស់គ្នាមានបើចាប់អារម្មណ៍ចង់ប្រើប្រាស់ app Adnic Online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67ឥឡូវនេះយើងចាប់ផ្ដើមមេរៀនរបស់យើងទាំងអស់គ្នាដំបូងនេះគឺយើងពិនិត្យមើលពាក្យ less ជាមួយនឹង fewer ប៉ុន្តែគេប្រើប្រាស់ជាមួយនឹង noun មួយ I do less work at weekends than I used to. Better cycle routes would mean fewer cars and fewer accidents. នៅទីនេះអ្នកទាំងអស់គ្នាឃើញគេប្រើ less ជាមួយ noun មួយ fewer ជាមួយនឹង noun មួយ fewer នេះមួយ noun មួយដែរប៉ុន្តែសំណួរសួរថាហេតុអីបើនៅទីនេះគេមិនព្រមដាក់ fewerហើយហេតុអីនៅនេះគេមិនព្រមដាក់ less ទៅមិនព្រមដាក់ less car less accidents ទៅតាមពិតបើប្រៀបធៀបរវាងពាក្យ less មួយ fewer ហ្នឹងពាក្យ less គេប្រើច្រើនជាងហើយប្រើ less ទៅបើទោះជាវាខុសវេយ្យាករណ៍នៅកន្លែងខ្លះក៏ដោយគេនៅតែយល់ចឹងនៅក្នុងករណីនេះបើយើងដាក់ less cars less accidents គេនៅតែយល់ចឹងគេយល់អត្ថន័យយើងចង់និយាយប៉ុន្តែបើគិតជាលក្ខណៈវេយ្យាករណ៍ខុសថងថាពាក្យ less គេឲ្យយើងប្រើប្រាស់ជាមួយនឹង uncountable noun មានន័យថា noun ដែលរាប់អត់បានចំពោះពាក្យ fewer វិញគេឲ្យយើងប្រើជាមួយ noun ដែលរាប់បានចឹងនៅក្នុងករណី work នេះវារាប់អត់បានទេចឹងបើយើងដាក់ less cars ជាមួយនឹង accidents គឺរាប់បានអ្នកនេះគឺមាន s ទេចឹងហើយបើនៅទីនេះយើងប្រើប្រាស់ fewer I do less work at weekends than I used to នៅចុងសប្តាហ៍ខ្ញុំធ្វើការងារតិចជាងអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុន Better cycle routes would mean fewer cars and fewer accidents ផ្លូវជិះកង់ដែលល្អជាងមុនគឺមានន័យថាផ្លូវនឹងមានឡានតិចជាងមុនហើយក៏មានគ្រោះថ្នាក់តិចជាងមុនដែរន័យគឺអញ្ចឹងនិយាយរឿងតិចជាងជាលក្ខណៈប្រៀបធៀបណាយើងចូលមកចំណុចមួយទៀតគឺ less and fewer without a noun ចំណុចនេះទៅពិតដូចចំណុចមុនមិនទេគ្រាន់តែគេប្រើអត់ចាំបាច់ដាក់ noun ខ្ញុំឧទាហរណ៍ Every year in Britain about 5,000 people die on the roads fewer are killed at work you added too much salt less is actually needed នៅទីនេះតាមពិតប្រើដូចអារូលមិញដែលយើងបាននិយាយអញ្ចឹងមូលហេតុដែលគេដាក់ noun គឺដោយសារ noun នឹងអត់សំខាន់នៅក្នុងករណីនេះចឹង every year in Britain about 5,000 people die on the roads fewer people are killed at work ឃើញទេ people គេចាំបាច់ដាក់ទៀតទេពីព្រោះនៅនេះបានបញ្ជាក់ច្បាស់ហើយចឹងនៅនេះដាក់ទៅ fewer ទៅគេយល់ថាយើងកំពុងតែនិយាយសំដៅទៅ people you added too much salt នៅនេះតាមពិតគឺ less salt is needed less salt is needed ប៉ុន្តែឃើញអត់ចាំបាច់ដាក់ salt ទេប្រើតែប៉ុណ្្នេះទៅគេយល់ចឹងអត់ noun ហ្នឹងតែពិតអត់មានអីដែលសំខាន់ទេណា follow rule តដែរ less យើងប្រើជាមួយនឹង uncountable noun ដល់ fewer យើងប្រើជាមួយនឹង countable nouns less and fewer with of នៅនេះគេឲ្យយើងប្រើ less fewer ជាមួយនឹង preposition of when we use fewer or less before a and the អាហ្នឹងគឺជា article demonstrative this that possessive my your ឬក៏ pronouns him ឬក៏ them we need to use of We use less of with singular nouns and fewer of with plural nouns. It was funny to begin with, but as time went on, it became less of a joke. Soon, you will need only fewer of the books you are having now. នៅខាងលើនេះអត្ថន័យគឺដំបូងឡើយចាប់ផ្ដើមចេញមកគឺវាជារឿងកំប្លែងសប្បាយប៉ុន្តែពេលវេលាកន្លងផុតទៅរឿងហ្នឹងបានលេងទៅជារឿងកំ pl ែងគេចង់មានន័យថាកាន់តែតិចជាងរឿងកំ pl ែងគេចង់មានន័យថាអញ្ចឹងណា
rồi còn miền này tha tập bốn vậy chứ mất sao sờ bài ta du tới lên sao sờ bài rồi lên apply rồi bằng tách tiết này ai nâng thời ca sập hơi để này ai cầm bông tầm miên là lời nét ta chưa muốn này kinh chẳng chẳng tam rule bao cái kịp dân thầm mà chứ kịp thật less cao dân phở cho mùi nấm singular noun chẳng thấy nhất less of something và ta chỉ là cái nạn singular và ta đọc fewer với cao dân pra cho mùi nấm plural nouns chẳng hai bạn ở tí ní nè tao học này khởi the books chẳng fewer of the books plural chọc hai nè tao học này mày riêng bao nhiêu mình tập ăn thế và sau này tao học này vô tha với tao mày đi mình bị giỏi complete like hay share là bài này để tay tụi bạn phongចាប់អារម្មណ៍ចង់ប្រើប្រាស់ app Ednish online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67អរគុណជំរាបលា